គ្រាន់តែសកម្មភាពថត MV ចម្រៀងរបស់លោកខាត់ជែមនិងកូនប្រុសស្រីផ្ទុះក៏ក្រើកមានអ្នកចូលទស្សនាជាង 3M view ទៅហើយត្រឹមតែសកម្មភាពថត MV ចម្រៀងរបស់លោកខាត់ជែមនិងកូនប្រុសស្រីនៅផ្សារធំថ្មីផ្ទុះក៏ក្រើកប៉ុណ្ណឹងហើយចុះទម្រាំ full MV ចម្រៀងទៀតដឹងតែរាំក៏ក្រើកហុយដីក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីហើយដើម្បីឲ្យប្លែកចម្លែកអារម្មណ៍តារាចម្រៀងលោកខាត់ជែមបាននាំកូនប្រុសស្រីរបស់លោកគឺលោកដូរ៉ានិងកញ្ញាអេមីចូលរួមថត MV ចម្រៀងថ្មីមួយដែលមានចំណងជើងថារាំទៅធីមយើងដែលបានផ្ដិតយករូបភាពយ៉ាងល្អស្អាតនៅផ្សារធំថ្មីរួមបញ្ចូលជាមួយ MV ចម្រៀងនេះ MV ចម្រៀងរាំទៅធីមយើងនឹងត្រៀមចេញជាផ្លូវការក្នុងពេលឆាប់ៗខាងមុខនេះនៅក្នុងផលិតកម្ម Galaxy Navatra ដោយក្នុងបទចម្រៀងនេះអាចចាក់រាំលេងកម្សាន្តក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីខ្មែរនិងកម្មវិធីជួបជុំគ្រួសារមិត្តភ័ក្តិនិងកម្មវិធីផ្សេងៗបង្កើតបរិយាកាសឲ្យកាន់តែសប្បាយរីករាយអ្វីដែលពិសេសនោះគឺតារាចម្រៀងលោកខាត់ជែមបាននាំកូនប្រុសស្រីមកចូលរួមថតជាមួយគ្នាតែម្ដងជាក់ស្ដែងត្រឹមតែវីដេអូសកម្មភាពដែលលោកខាត់ជែមថតបង្ហោះធ្វើឲ្យអ្នកគាំទ្រជាច្រើនសម្ដែងនៅការពេញចិត្តនិងមានអ្នកចូលរួមទស្សនារហូតទៅជាង 3M view ទៅឯណោះបទចម្រៀងរាំទៅធីមយើងមិនត្រឹមតែបង្កើតឡើងជាសាច់ភ្លេងនិងចង្វាក់ថ្មីគួរឲ្យចង់រាំលេងកម្សាន្តប៉ុណ្ណោះទេថែមទាំងមានចំណុចពិសេសពិសេសជាច្រើនផ្សេងទៀតដែលត្រូវនឹងចំណងចំណូលចិត្តយុវវ័យបន្ទាប់ពីឃើញអ្នកគាំទ្រច្រើនបែបនេះធ្វើឲ្យតារាចម្រៀងលោកខាត់ជែមរំភើបចិត្តជាខ្លាំងនិងអរគុណចំពោះការគាំទ្ររបស់បងប្អូនកុំភ្លេចរងចាំទស្សនា full វីដេអូចម្រៀងនេះទាំងអស់គ្នាដែលត្រៀមនឹងចេញក្នុងពេលឆាប់ៗ។